ដើម្បីតបស្នងសងគុណអ្នកម្ដាយថ្លៃដែលមានគុណដល់ធំធេងបានផ្សងព្រេងក្នុងចំនួនបនប្រឡាយពូជសាសពលពោរយៈពេល3ឆ្នាំ8ខែ20ថ្ងៃអ្នកម្ដាយជាទីស្រឡាញ់បានប្រាប់ខ្ញុំថាត្រូវបានពួកថ្មិលចង្រៃគំរាមកំហែងធ្វើបាបទាំងកម្លាំងចិត្តកម្លាំងកាយបង្អត់អាហារបង្ខំឲ្យធ្វើការជាទម្ងន់និងត្រូវបានប្រធានកងគំរាមសម្លាប់ចោលខ្ញុំបានប្រាប់ថាបើសម្លាប់កូនខ្ញុំសូមយកខ្ញុំទៅសម្លាប់ជំនួសចុះពាក្យពេចន៍ដ៏មានតម្លៃមិនអាចកាត់ថ្លៃបាននេះធ្វើឲ្យរូបខ្ញុំមិនអាចបំភ្លេចបានទីបំផុតអ្នកម្ដាយបានខ្លាយខ្លួនជាស្ត្រីមេម៉ាយអោបក្រសោបកូនកូនក្នុងការចិញ្ចឹមបីបាច់ថែរក្សារហូតផ្ដល់ការសិក្សាបម្រើជាតិមាតុភូមិរហូតដល់សប្ដាហ៍ថ្ងៃនេះឯកឧត្តមដំស្នេត្រីសំសុនមេបញ្ជាការតំបន់បដិបត្តិការសឹកក្រុងកំពង់ធំបានរៀបចំប្រារព្ធពិធីបុណ្យចម្រើនព្រះជន្មជូនអ្នកម្ដាយឈ្មោះហុលរ៉េនដែលមានជន្មាអាយុគ្រប់79ឆ្នាំឈានចូលដល់80ឆ្នាំនៅរសៀលថ្ងៃទី3ខែមីនាឆ្នាំ2018នៅគេហដ្ឋានលោករស្នីតោសោមកុសលស្ថិតនៅក្នុងភូមិស្នល់បែកឃុំតពាំងស័យស្រុកកំពង់ស្វាយខេត្តកំពង់ធំដើម្បីជាការដឹងគុណចំពោះអ្នកមានគុណដែលបានផ្ដល់ជីវិតឲ្យកូននិងមើលថែបីបាច់ថែរក្សាកូនកូនមានចៅជាទីស្រឡាញ់រហូតដល់សប្ដាហ៍នេះលោកជាយហុលរ៉េនជាស្ត្រីមេម៉ាយស្វាមីរបស់គាត់ត្រូវបានឃាតករអោខ្មៅយកទៅសម្លាប់ចោលយ៉ាងសាហាវព្រៃផ្សៃនៅដើមឆ្នាំ1977ក្នុងរបបបនប្រឡាយពូជសាសន៍ប៉ុលពតដោយចោទថាជាខ្មាំងនៅចុងឆ្នាំ1977កូនប្រុសជាទីស្រឡាញ់របស់គាត់ម្នាក់ទៀតត្រូវបានពួកថ្មិលយកទៅសម្លាប់ចោលដោយគ្រាន់តែលួចជីកដំឡូងដែលខ្លួនបានដាំដោយខ្លួនឯងដើម្បីចំអើតក្រពះបំបត្តិការស្រីឃ្លានតែប៉ុណ្ណោះឯកឧត្តមអធិស្នេយត្រីសំសុនបានបញ្ជាក់ផងដែរថាអ្នកម្ដាយហុលរ៉េនបានពុះពៀតតស៊ូគ្រប់សពបែបយ៉ាងដើម្បីចិញ្ចឹមបីបាច់ថែរក្សាកូនប្រុស2នាក់រហូតមានមុខមាត់បម្រើសង្គមជាតិនៅថ្ងៃនេះដែលបច្ចុប្បន្នគឺរូបឯកឧត្តមផ្ទាល់និងប្អូនប្រុសបង្កើតឈ្មោះវរៈស្នេយតោសោមកុសលបច្ចុប្បន្នជាមេបញ្ជាការផ្នែកសឹករោងស្រុករវៀងខេត្តព្រះវិហារឯកឧត្តមដំស្នេយត្រីសំសុនបានបន្តថាដើម្បីជាការដឹងគុណចំពោះអ្នកម្ដាយដែលបានលះបង់គ្រប់សពបែបយ៉ាងដែលចិញ្ចឹមបីបាច់ថែរក្សាកូនកូននិងសូមអរគុណសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានរំដោះប្រជាពលរដ្ឋខ្មែរនិងបានផ្ដល់ជីវិតថ្មីដល់គ្រួសារខ្ញុំនិងសូមប្រាជ្ញាស្មោះត្រង់ជានិច្ចគាំទ្រសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីគ្រប់អាណត្តិបន្តទៀតខេត្តកំពង់ធំខ្ញុំបុត្រថាធ្វើសេចក្តីរាយការណ៍